ិចមិនប្រឹងស្រែកបើគាត់បាយចែកតាមចិត្តអញ្ចឹងតែអូនណាស់ដែរប្រហែលពេញចិត្តគេនុំទេដឹងទើបស្ងាត់មកដល់ថ្ងៃនឹងមកធ្វើជាខឹងនេះលេះមែនទេចាំតែខ្លាចោះមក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 ថាអូនស្នើគេអូនប្រកាយខ្លីមិនឈ្នះពុកម៉ែអូនប្រកាយខ្លីមិនឈ្នះពុកម៉ែហេតុអីមិនទេហើយបងទៅជួយហេតុអីមិនទេហើយបងទៅជួយអោយអត់ស្លាំងតើអត់ក៏អត់ទៅបងឯងច្រឡំអញ្ចឹងដឹងទៀតអូននឹងឈប់ឆ្លៀតឈប់មកជួបទៀតបងអើយបងប្រួយដឹងអូននិយាយលេងអត់យកអ្នកណាចាំយកបងមួយធានាមិនអោយអូនប្រួយរកលុយបានហើយចូលដល់ដឹងផ្លែដឹងសំលុយការបានគ្រប់ទេបងចង់ការធានាគាការមកទៅចាំតែខ្លាចោះមកមកមកថាអូនស្នើគេអូនប្រកាយខ្លីមិនឈ្នះពុកម៉ែអូនប្រកាយខ្លីមិនឈ្នះពុកម៉ែហេតុអីមិនទេហើយបងទៅជួយហេតុអីមិនទេហើយបងទៅជួយអោយអត់ស្លាំងតើអត់ក៏អត់ទៅបងឯងច្រឡំអញ្ចឹងដឹងទៀតអូននឹងឈប់ឆ្លៀតឈប់មកជួបទៀតដឹងអូននិយាយលេងអត់យកអ្នកណាចាំយកបងមួយធានាមិនអោយអូនប្រួយរកលុយបានហើយចូលដល់ដឹងផ្លែ